អូខេសួស្តីនៅក្នុងមេរៀននេះគឺយើងមើលទៅលើបង្គុំមេទីតទៅនឹងបង្គុំមេទីសេតូននិងបង្គុំមេទីអាល់ឌេអ៊ីតឬក៏ភាសាអង់គ្លេសយើងហៅថា ketone and aldehyde អាល់ឌេអ៊ីតនឹងភាសាអង់គ្លេសហៅថា aldehyde អូខេនៅក្នុងបង្គុំមេទីនឹងគឺយើងនិយាយទៅលើពីរបង្គុំមេទីនឹងប៉ុន្តែយើងចូលដំបូងយើងទៅមើលទៅលើប្រភេទបង្គុំមេទីរបស់កាបូនីលគឺយើងឬក៏យើងហៅថា carbonyl compounds បាទប្រភេទបង្គុំមេទីរបស់ carbonyl គឺយើងមាន ketone ឬក៏ cetone ហើយក៏យើងមាន carboxylic acid ហើយយើងមាន ether ហើយយើងមាន aldehyde បាទឬក៏ aldehyde នឹង acid chloride បាទនឹង amine បាទយើងមើលថាបង្គុំមេទីទាំងអស់ហ្នឹងគឺមានបាទគឺមាន C បាទ C double bond O បាទឬក៏យើងហៅថា C double bond O ឬក៏សម្ព័ន្ធកាបូនអុកស៊ីសែនសម្ព័ន្ធពីរជាន់បាទទាំងអស់ហ្នឹងនៃសារវាមានកាបូនសម្ព័ន្ធពីរជាន់យើងហៅថាជា carbonyl compound បាទហើយកាលណាដែលក្រុមអ៊ីនៅខាងឆ្វេងហ្នឹងគឺកាបូនបាទកាបូនហើយក្រុមអ៊ីនៅខាងស្ដាំនឹងមានបើសិនជាវាជាកាបូនដែរមានន័យថាភ្ជាប់ទៅនឹងកាបូនដូចគ្នាគឺវាជាសេតូនបាទហើយបើភ្ជាប់ជាមួយនឹង OH បាទ OH ក្រុមនេះជាអាស៊ីតកាបូសិលិកបាទហើយបើជាប់ OE បាទ OE នឹង E ព្រីមនឹងគឺស្មើនឹងកាបូនគឺយើងហៅវាថាជាអេស្ទែរបាទយើងចំណាំអញ្ចឹងប៉ុន្តែបើសិនជាជួសដោយអ៊ីដ្រូសែនអញ្ចឹងយើងហៅថាជាអាល់ដេអ៊ីតបាទហើយជួសជាមួយនឹងអាឡូសែនបាទពពក chlor យើងហៅថាអាស៊ីត chloride បើសិនជាប្រូមបើជាប្រូមយើងហៅថាអាស៊ីត bromide បាទហើយបើជួសទៅដោយអាសូតបាទឬក៏ជួសទៅដោយអាមីនយើងហៅវាថាជាអាមីតបាទអូខេយើងទៅមើលតម្រងរបស់ប្រភេទ carbonyl វិញគឺសម្ព័ន្ធពីរជាន់អូសម្ព័ន្ធពីរជាន់នឹងគឺបានអំពីសម្ព័ន្ធផៃបាទសម្ព័ន្ធផៃគឺសម្ព័ន្ធនេះបានដោយសារការ overlap មានន័យថាគេថា overlap ឬក៏យើងហៅថាវាសុំគ្នាបាទរវាង orbital នៃអាតូមអុកស៊ីសែននេះនិងអាតូមកាបូននេះបាទគឺ orbital p បាទអញ្ចឹងបានបង្កើតបានជាសម្ព័ន្ធដែលយើងគូសជាសម្ព័ន្ធពីរជាន់នឹងហើយវាមាន delta យើងហៅថា moment បាទឬក៏យើងហៅថាភាពប៉ូលីនឹងគឺមកអេឡិចត្រុងទាញមកខាងអុកស៊ីសែនអញ្ចឹងមិនយើងគូសបាទយើងគូសរូប vector នឹងបាទមកខាងអុកស៊ីសែនអូខេហើយតេតងទៅនឹង mom បាទ mom រវាងកាបោវាងអ៊ីអងនឹងអ៊ីពីអ៊ីមួយទៅអ៊ីមួយនឹងគឺ120ហើយ mom ពីអ៊ីមកអុកស៊ីសែននឹងក៏120ដែរតេតងទៅនឹងប្រវែងរបស់សម្ព័ន្ធសម្ព័ន្ធនឹងជាសម្ព័ន្ធកាបូនីលហើយសម្ព័ន្ធកាបូនជាមួយនឹងអូនេះគឺខ្លៃជាងសម្ព័ន្ធកាបូនសម្ព័ន្ធពីរជាន់របស់អាស៊ីនឬអសំទោសរបស់អាសែនមានថាកាបូនសម្ព័ន្ធពីរជាន់អូបាទដូច្នេះប្រវែងសម្ព័ន្ធរបស់វាគឺខ្លៃជាងហើយកម្លាំងឬក៏ធម៌ពលសម្ព័ន្ធនឹងគឺខ្ពស់ជាងមានន័យថាសម្ព័ន្ធនឹងរឹងមាំជាងបាទអូខេ
បាទហើយចង់បញ្ជាក់ដែរកាបូននេះគឺកាបូនដែលមាន orbital p ហ្នឹងគឺដោយសារតែកាបូននេះជាកាបូន sp2 បាទកាបូន sp2 hybrid បាទ hybrid dye ហ្នឹងគឺជានេះគឺជាច្បាប់មួយដែលនៅពេលដែលយើងរៀនមេរៀន orbital យើងយល់ហើយបាទគឺមានន័យថាកាបូនហ្នឹងគឺវាមាន orbital s1 និង orbital p តែ2ទេដែលបានចូលរួមធ្វើអស់ hybrid dye អញ្ចឹងវាសល់ orbital p 2 orbital p បាទមួយអាក់ទៀតដែលជា orbital មួយនេះដែលបង្កើតបានទៅជាបាទបង្កើតបានទៅជាសម្ព័ន្ធពីរជាន់ជាមួយនឹងសមាសធាតុអេតេរ៉ូអាតូមដូចជាអុកស៊ីហ្សែនអាសូតអីជាដើមបាទយើងទៅមើលទម្រង់រេសណង់វិញបាទស្អីទៅជាទម្រង់រេសណង់បាទទម្រង់រេសណង់គឺជាទម្រង់ដែលម៉ូលេគុលមួយអាចមានទម្រង់ផ្សេងគ្នាដូចនៅក្នុងនេះទម្រង់រេសណង់របស់កាបូនីលគឺមានន័យថាយើងអាចសរសេរកាបូនសម្ព័ន្ធពីរជាន់អូអញ្ចឹងក៏បានឬក៏យើងអាចសរសេរឲ្យកាបូននឹងមានបន្ទុកបូកហើយអុកស៊ីសែននឹងបន្ទុកដកអញ្ចឹងក៏បានតម្រងវាពីរគឺមានន័យថានៅក្នុងធម្មជាតិគឺវាផ្លាស់ប្ដូរនេះជានិចបាទហើយតម្រងដែលយើងអាច detect ឬក៏យើងអាចវាស់បានយើងប្រើឧបករណ៍វាស់នឹងឬក៏យើងហៅថាតម្រងដែលមានស្ថិរភាពបើតាកតងទៅនឹងធម្មពលរបស់វាគឺទៀបជាងគឺទៀតតម្រងនេះតម្រងដែល major នឹងតម្រងដែលសម្ព័ន្ធពីជាន់ O នឹងដោយសារតែតម្រងនឹងគឺយើងគិតទៅលើច្បាប់អច្បាប់អត្តារបស់យើងឬក៏នៅក្នុងនឹងយើងហៅថាoctet rule បាទគឺមានន័យថាអាតូមទាំងអស់គឺមាន8អេឡិចត្រុងគឺឧទាហរណ៍អុកស៊ីសែនយើងមាន8អេឡិចត្រុងយើងរាប់មើលអេឡិចត្រុងនេះ2អេឡិចត្រុងនៅខាងនេះ2ហើយអេឡិចត្រុង4ទៀតនៅខាងនេះទាំងអស់គឺ8ហើយកាបូនក៏មាន8ដូចគ្នាដែរទី2យើងមើលទៅលើបន្ទុកបាទតម្រងដែលនៅខាងឆ្វេងនេះបាទតម្រងនេះគឺអត់មានបន្ទុកទេបាទចំណែកតម្រងនៅខាងស្ដាំគឺមានបន្ទុកបាទអញ្ចឹងតម្រងដែលមានស្ថិរភាពគឺតម្រងដែលមានបន្ទុកតិចបាទឬក៏អត់បន្ទុកតែម្ដងអូខេយើងមើលបន្ទាប់ទៀតយើងមើលទៅលើការហៅឈ្មោះរបស់សេតូនវិញម្ដងបាទការហៅឈ្មោះគឺមាន2បែបទី1គឺតាម IUPAC name បាទទី2គឺ IUPAC នឹងគឺមាន2បាទ IUPAC old នឹងនិង IUPAC new បាទIUPAC old ឧទាហរណ៍ថា molecule មួយនេះបាទយើងហៅវាថាបើសិនជា IUPAC មុនគឺយើងហៅថា2 butanone បាទ2 butanone ប៉ុន្តែចំពោះ IUPAC ថ្មីបាទគឺយើងហៅថា butan 2-ol បាទ butan 2-ol ដោយសារតែអាសេតូននឹងនៅលេខលំដាប់លេខ2បាទនៅលេខលំដាប់លេខ2បាទនៅពេលដែលយើងបង់លេខរៀងអញ្ចឹងទៅបាទចំពោះទី2គឺយើងហៅថា 2,4 dimethyl បាទ 3 propanone បាទអានេះបើសិនតាម IUPAC ចាស់បាទហើយក៏យើងដឹងដែរបាទនិយាយគេហៅ 2,4 ដោយសារតែមាន methyl បាទនៅលើទីតាំងលេខ2និងលេខ4បាទទីតាំងលេខ2និងលេខ4ហើយចំពោះ IUPAC ថ្មីគេហៅថា 2,4 dimethyl ដូចគ្នាបាទប៉ងតានបាទប៉ុងតាន3អូនឬក៏ខ្ញុំហៅអានជាភាសាអង់គ្លេសឲ្យគឺ24 dimethyl pentane 3 អូនឧទាហរណ៍អញ្ចឹងខ្ញុំសុំតោះផងបាទ
មិនបានត្រៀមលក្ខណៈចំពោះការអានណាយើងអាចមើលបានយើងអាចមើលខ្លួនឯងបានតែអីទេនៅខាងស្ដាំនេះគឺតាកតងទៅនឹងបើសិនយើងមានអារម្មណ៍តិចបាទវងពពួកកាបោនសម្ពាត់ពពួកកាបោនពពួកកាបោនដែលមានភាពអារម្មណ៍តិចអញ្ចឹងយើងនៅពេលដែលវាភ្ជាប់អញ្ចឹងគឺយើងហៅវាជាខ្សែខ្នែងបាទហើយវាជាខ្សែខ្នែងដូច្នេះយើងបងលេខចាប់ពីយើងបងលេខធ្វើម៉េចបាទចំពោះខ្ញុំប្រាប់បងលេខគឺយើងបងលេខធ្វើម៉េចក៏ឲ្យកាបូនកាបូនីលនឹងគឺមានលេខលំដាប់ទាបបំផុតឬក៏លំដាប់ខ្ពស់បំផុតសំដៅទាបបំផុតមានន័យថាលេខចំនួនលេខដែលទាបបំផុតមានន័យថាយើងបងអញ្ចឹងយើងបងវាឲ្យលេខ1បាទធ្វើម៉េចឲ្យលេខលំដាប់វាទាបបាទនិយាយទៅគឺឲ្យលេខលំដាប់វាទាបនិយាយអញ្ចឹងអូខេអញ្ចឹងនៅក្នុងនឹងគឺយើងដូចខ្ញុំប្រាប់អញ្ចឹងអានឹងជាប្រភេទផេនីលបាទប្រភេទផេនីលគឺមានន័យថាវងភ្ជាប់ជាមួយនឹងវងបងសែនតែម្ដងកាលណាវាជាខ្សែខ្នែងអញ្ចឹងកាលណាវាជាខ្នែងយើងហៅវាជាផេនីលបាទដោយសារវាភ្ជាប់នៅទីតាំងលេខ1ដូច្នេះយើងហៅថា1ផេនីល1ប្រូប៉ាណូនបាទអានេះបើតាមប្រព័ន្ធចាស់បើតាមប្រព័ន្ធថ្មីគឺមួយផេនីលប្រូប៉ាន1អូនបាទយើងចំណាំថាលេខលំដាប់នេះគឺយើងដាក់នៅបន្ទាប់ពីបង្គំនីតិហៅឈ្មោះបង្គំនីតិបាទបង្គំនីតិនេះលេខលំដាប់លេខ1ហើយបង្គំនីតិនឹងគឺយើងហៅអូនបាទអូខេបាទបន្តទៀតគឺយើងមើលទៅលើពពួកវងម្ដងបាទពពួកសេតូនដែលមានភាពវងអញ្ចឹងគឺយើងហៅឈ្មោះឧទាហរណ៍លេខខាងមុនមិញគឺតាមអូលណាបាទតាមអូអាយុផាកហ្នឹងគឺយើងហៅថា3មេទីលសៃក្លូប៉ុងតានប៉ុងតាណូនបាទសំដៅប៉ុងតាណូនបាទហើយឈ្មោះថ្មីគឺអត់មានទេបាទយើងហៅដូចគ្នាឈ្មោះចាស់បាទហើយយើងដឹងហើយលេខ3ហ្នឹងគឺសំដៅទៅលើទីតាំងរបស់មេទីលបាទទីតាំងរបស់មេទីលសំដៅឈ្មោះនេះគឺសំដៅទៅលើទីតាំងរបស់មេទីលបាទហើយយើងមានប៉ងតានប៉ងតាណូននឹងដោយសារយើងមានកាបោន5បាទកាបោន5ហើយយើងបងលេខធ្វើម៉េចគឺឲ្យយើងបងលេខធ្វើម៉េចគឺឲ្យបង្គំនីតិកាបូនីលនឹងលេខ1បាទគឺលេខដែលទាបបំផុតបាទចំពោះនៅខាងស្ដាំវិញយើងមានបង្គំនីតិអាស៊ីនសំដៅអាសែនខ្ញុំច្រឡំរហូតណាអាសែនបើសំកាបូនសម្ព័ន្ធពីរជាន់ហ្នឹងប៉ុន្តែយើងត្រូវបងវាប្រៃអូរិថៃមានន័យថាឲ្យលក្ខណៈរបស់វាគឺតូចជាងមានន័យថាអន់ជាងសម្ព័ន្ធសម្ព័ន្ធពីរកាបូនសម្ព័ន្ធពីរជាន់អូរបស់សេតូនហ្នឹងអញ្ចឹងយើងត្រូវបងវាលេខ2បាទដូច្នេះយើងចាប់ផ្ដើម1ចេញ2បាទចេញ2សម្ព័ន្ធពីរជាន់អូឬក៏កាបូនកាបូនីលឬក៏សម្ព័ន្ធបង្គំនីតិរបស់សេតូនហ្នឹងជាញបងលេខ1លេខ2ដូច្នេះអាស៊ីនបាទសំទេអាសែននេះគឺនៅទីតាំងលេខ2ដូច្នេះយើងអាចហៅបានថា2បាទ2អ៊ីល2សំទោស2សៃក្លូហិកសាណូនបាទហិកសាណូនដែលថាវាមានកាបូន6ចំណែកឈ្មោះថ្មីបាទឈ្មោះថ្មីយើងហៅថាសៃក្លូហិកបាទពីអ៊ីនបាទពីអ៊ីនគឺសំដៅទៅលើអាសែននៅក្នុងទីតាំងលេខបាទបង្គំនីតិអាសែននៅលើទីតាំងលេខ2
ពីរអ៊ីនមួយមួយអូនបាទមួយអូនគឺសំដៅទៅលើកូមេទីសេតូននៅលើទីតាំងលេខ1បាទអូខេចំពោះលេខចុងក្រោយនេះគឺយើងមើលទៅលើខ្សែកាបូនដែលវែងបាទហើយយើងបង់លេខធ្វើម៉េចដោយបង្គុំមេទីកាបូនីលនេះឬក៏បង្គុំមេទីសេតូននេះនៅលេខដែលតូចដូច្នេះយើងមានពេលយើងបង់អញ្ចឹងទៅយើងនឹងឃើញមានបង្គុំមេទីផ្នែកនេះគឺមាន2នៅលើទីតាំងលេខ4គឺមានไฮโดรซี1ហើយនឹងបាទនឹងមេទីល1ដូច្នេះយើងឲ្យយើងហៅឈ្មោះមកយើងហៅថា4ไฮโดรซีបាទ4ไฮโดรซี4មេទីល2ប៉ងតាណូនបាទហើយឈ្មោះថ្មីយើងក៏ដូរតិចមកយើងដូរពី2ប៉ងតាណូនមកយើងអានថាប៉ងតាន2អូនបាទអូខេអូខេខ្ញុំបញ្ចូលអស់ហើយហើយយើងទៅមើល slide បន្ទាប់ slide បន្ទាប់គឺយើងមើលទៅលើ slide នេះគឺមើលទៅលើ aldehyde បាទការហៅឈ្មោះរបស់ aldehyde វិញបាទការហៅឈ្មោះ aldehyde ធម្មតាយើងមើលបង្គុំមេទី aldehyde វាមិនបាត់ទេគឺកាបូនសម្ព័ន្ធពីរជាន់អូជាមួយនឹង hydrogen គឺនៅខាងចុងខ្សែជានិចបាទកាលណាវានៅចំកណ្ដាលខ្សែវាជាបង្គុំមេទីសេតូនប៉ុន្តែបើវានៅចុងខ្សែគឺវាបង្គុំមេទីបាទបង្គុំមេទី aldehyde ដូច្នេះបង្គុំមេទី aldehyde គឺយើងត្រូវបង់លេខ1រហូតបាទមានថាបង់លេខ1ជាយើងជាច្រើនគឺយើងបង់តែលេខ1អញ្ចឹងណាបាទវាពោលវានៅចុងខ្សែបាទហើយយើងហៅឈ្មោះវាឧទាហរណ៍ថាយើងហៅឈ្មោះវាយើងបញ្ចប់ទៅដោយពាក្យថា al បាទពាក្យថា al ដូចជាដូចយើងមានកាបូន2អញ្ចឹងយើងកាបូន2ចំពោះ alkan ធម្មតាយើងហៅថា ethan តែដោយសារវាជាមានបង្គុំមេទី aldehyde ដូច្នេះយើងហៅថា ethanal បាទ ethanal គឺបញ្ចប់ទៅដោយឈ្មោះបាត់អើបាទអូខេនៅខាងបន្ទាប់ទៀតនេះគឺតកតងទៅនឹងការបងលេខដូចខ្ញុំនិយាយមុនអញ្ចឹងគឺយើងបងឲ្យអាលីននឹងលេខ1ជានិចបាទហើយយើងបងទៅយើងឃើញនឹងយើងបងឲ្យខ្សែកាបូនដែលវែងជាខ្សែកាបូនមេបាទអញ្ចឹងវាមាន7ខ្សែកាបូនបាទមានថាដែលវែងជាងគេគឺមាន7បាទដូច្នេះបន្ទាប់មកយើងនឹងឃើញខ្នែងហើយយើងនឹងឃើញខ្នែងនៅលើលេខ3ហើយនឹងនៅលើលេខ4ណាដូច្នេះយើងហៅលេខ4មុនដោយសារ4ផ្ដើមអក្សរ B បាទតាម alphabet គឺ4ប្រូម៉ូបាទ4ប្រូម៉ូ3មេទីលហេបតាហេបតាណាល់បាទដោយសារមានកាបូន7ដូច្នេះកាបូន7គឺហេបបាទហើយយើងអានមកហេបតាហើយយើងបញ្ចប់ទៅដោយពាក្យថា L ដូច្នេះហេបតាណាល់បាទនៅខាងស្ដាំបន្ទាប់ទៀតនេះក៏ដូចគ្នាដែរគ្រាន់តែមានបង្គុំមេទីអ៊ីដ្រូស៊ីលមួយនៅលើលេខ3ដោយសារយើងដូចយើងនិយាយមុនគឺយើងបងគឺឲ្យអាលដេអ៊ីតលេខ1រហូតបាទអញ្ចឹងយើងបានឈ្មោះថា3ไฮโดรซีប៊ុយតាណាល់បាទឬក៏យើងអានជាភាសាខ្មែរគឺ3អ៊ីដ្រូស៊ីបាទប៊ុយតាណាល់បាទអូខេចំពោះសេតូននឹងសំទោសអាលដេអ៊ីតនឹងគឺវាមានលក្ខណៈខ្ពស់ជានិចដូច្នេះ priority របស់វាគឺខ្ពស់ដូច្នេះយើងត្រូវបងវាលេខ1ជានិចដូច្នេះបង្គុំមេទីនឹងខាងក្រោយគឺត្រូវតែតាមលំដាប់លំដោយបាទគឺឧទាហរណ៍យើងបងនេះលេខ1ទៅបីអាសែននេះគឺនឹងនៅ priority លេខ2ដូច្នេះយើងបងលេខ1លេខ2លេខ3មកយើងឃើញថាអាសែននៅក្នុង
បង្គំទីអាសែនគឺនៅលំដាប់លេខលំដាប់លេខ2បាទយើងបាន2ប៉ុងតាណាល់បាទឬក៏ឈ្មោះថ្មីបាទឈ្មោះថ្មីគឺប៉ាន់បាទ2អ៊ីណាល់បាទប៉ាន់ប៉ាន់អ៊ីណាល់បាទប៉ាន់នឹងគឺលេខ5បាទសំដៅទៅលើកាបូន5ហើយ2អ៊ីននឹង2អ៊ីននឹងគឺមានន័យថាអាល់ស៊ីននៅលើទីតាំងលេខ2ហើយបញ្ចាំងបត់ក្រោយនឹងអាល់បាទគឺមានន័យថាមានអាលេអ៊ីតនៅបាទបងក្នុងខ្សែកាបូននឹងគឺមានអាលេអ៊ីតមួយបាទនៅលើនៅលេខលំដាប់លេខ1បាទចំពោះវងវិញបាទចំពោះវងវិញគឺយើងកណ្ណាវងណាដែលមានបង្គំមេទីអាលេអ៊ីតបាទព្រោះបង្គំមេទីអាលេអ៊ីតគឺត្រូវមានកាបូនសម្ព័ន្ធពីរជាន់ OH បាទគឺមានជានិចដូច្នេះវាជាបង្គំមេទីពិសេសមួយកណ្ណាយើងឃើញកាបូន HO នឹងគឺមានន័យថាជាបង្គំមេទីអាលេអ៊ីតដូច្នេះយើងត្រូវបងកាបូនដែលភ្ជាប់ទៅនឹងកាបូន HO នឹងលេខ1បាទយើងអត់បងកន្លែងនេះលេខ1ទេបាទយើងអត់បងកន្លែងនេះលេខ1ទេបាទគឺយើងបាទគឺយើងអត់បាទកន្លែងនេះយើងអត់បងលេខ1អញ្ចឹងតែយើងអត់បងលេខ1អញ្ចឹងតែបាទគឺយើងមកបងលេខ1នៅលើបាទនៅលើកាបូនដែលភ្ជាប់វាវិញបាទអូខេបាទបន្តមកទៀតយើងហៅឈ្មោះថាយើងពេលយើងហៅឈ្មោះគឺកាលណាដែលវាមានបែវាជា molecule វងអញ្ចឹងបាទយើងហៅវាថា carbaldehyde បាទឬក៏ carbaldehyde បាទជាភាសាខ្មែរអញ្ចឹងយើងហៅឈ្មោះថា cyclohexane ដោយសារវាជាវងហើយវាមានកាបូន6ដូច្នេះយើងហៅថា cyclohexane ហើយដាក់បង្គំមេទីអាលេអ៊ីតចូលទៅគឺ carbaldehyde បាទឬក៏ carbaldehyde ម្ដងទៀតគឺ cyclohexane carbaldehyde បាទអូខេបាទចំពោះមានយើងមានបង្គំមេទីភ្ជាប់ទៅលើទីតាំងផ្សេងទៀតគឺយើងនៅតែឲ្យអាលេអ៊ីតនឹងទីតាំងលេខ1ជានិចបាទគណៈកាបូនដែលភ្ជាប់ជាមួយនឹងអាលេអ៊ីតនៅលើទីតាំងលេខ1ជានិចអញ្ចឹងយើងនេះដូចនៅរូបយើងនេះគឺយើងមាន OH បាទ hydroxy នៅលើទីតាំងលេខ2ដូច្នេះយើងហៅថា2hydroxy cyclopentane បាទ1 carbaldehyde បាទឬក៏ carbaldehyde បាទម្ដងទៀត2 hydroxy cyclopentane 1 carbaldehyde បាទ carbaldehyde បាទអូខេបន្តទៀតគឺយើងមើលទៅលើបង្គំជួសបាទបើយើងមានបង្គំជួសជាអាលីជាកាបូនីលបាទគឺយើងត្រូវឲ្យឈ្មោះបាទគឺយើងត្រូវរកបង្គំមេទីណាដែលមាន higher functional priority មានថាមានលក្ខណៈខ្លាំងជាងដូច្នេះកណាដែលយើងហៅសេតូនទៅជាក្រុមជួសវិញយើងហៅវាថា exo បាទ exo ហើយអាលេអ៊ីតវិញអាលេអ៊ីតគឺយើងហៅជាបាទហ្វកមីលវិញហ្វកមីលបាទយើងដឹងហើយអាលេអ៊ីតគឺកាបូន HO បាទកាបូន HO បាទកាបូននឹងមានកាបូនតែមួយបាទកាបូនតែមួយដូច្នេះឈ្មោះវាអាចថាហ្វកមីលបាទកាបូនមួយអូខេយើងមើលរូបនេះដូច្នេះយើងមានបង្គំមេទីអាលេអ៊ីតនិងបង្គំមេទីសេតូនដូច្នេះយើងដឹងហើយបង្គំមេទីអាលេអ៊ីតគឺត្រូវតែលេខ1យូនិតបាទលេខ1លេខ2លេខ3
លេខ4លេខ5បាទប៊ិចនឹងវាសរសៃដិតអូខេលេខ4សរសៃដិតទេប៉ុន្តែយើងអាចស្ដាប់បានអូខេនឹងដោយសារវានៅលេខទីតាំងលេខ3យើងហៅថា3អុកសូដោយសារវាជាបង្គុំទីសេតូនយើងហៅថា3អុកសូបាទ3អុកសូនេះសំដៅទៅលើសេតូនហើយប៉ង់តានបាទប៉ង់តាននឹងដោយសារកាបូន5ប៉ង់តានណាល់ប៉ង់តានណាល់បាទអូខេចំពោះរូបម៉ូលេគុលនេះគឺយើងមានបង្គុំមេទីអាល់ដេអ៊ីតជាមួយនឹងបង្គុំមេទីកាបូស៊ីលិកដូច្នេះបង្គុំមេទីអាល់ដេអ៊ីតនៅពេលនេះគឺនឹងคล้ายទៅជាក្រុមជួសបាទយើងត្រូវបង់លេខបាទបង់លេខ1នៅកន្លែងនេះវិញបាទហើយលេខ2នៅកន្លែងនេះវិញណាលេខ2លេខ1លេខ1គឺនៅកាបូនដែលភ្ជាប់ជាមួយនឹងបាទកាបូនដែលភ្ជាប់ជាមួយនឹងកាបូសាលិកអាស៊ីតហើយលេខ2បាទលេខ2គឺទៅលើកាបូនដែរមានបង្គុំមេទីអាល់ដេអ៊ីតដូច្នេះបង្គុំមេទីអាល់ដេអ៊ីតទៅពេលវាคล้ายទៅជាក្រុមជួសវិញយើងហៅវាថា formyl បាទអញ្ចឹងយើងហៅមក2 formyl បង zoic acid បាទបាទប៉ង់ zoic acid បាទជាភាសាខ្មែរយើងអានប៉ង់ zoic acid បាទហើយចំពោះ molecule នេះវិញគឺយើងមានបង្គុំកាបូសាលិកអាស៊ីតដូចគ្នាបាទហើយនៅខាងក្រោយនឹងគឺមានអាល់ដេអ៊ីតហើយនឹងសេតូនអាល់ដេអ៊ីតនៅពេលនេះដោយសារវាជាក្រុមមេថាយើងហៅអាល់ដេអ៊ីតកន្លែងនេះបាទយើងហៅអាល់ដេអ៊ីតកន្លែងនេះយើងហៅថាអុកសូបាទទោះបីជាអត់មានអានេះក៏ដោយអត់មានបង្គុំមេទីសេតូននៅខាងក្លែងនេះក៏ដោយក៏យើងហៅថាអុកសូដូចគ្នាដែរដូច្នេះយើងហៅថា3 4ដោយសារវានៅលេខទីតាំងលេខ3ណាបាទទីតាំង1ទីតាំង2ទីតាំង3ទីតាំង4បាទ3 4 D អុកសូបាទប៊ុយតាណូអ៊ិចអាអាស៊ីតបាទប៊ុយតាណូអ៊ិចអាស៊ីតបាទអានេះចំពោះការហៅអាល់ដេអ៊ីតដែលនៅចុងខ្សែហើយមានបង្គុំកាបូសាលិកអាស៊ីតអញ្ចឹងយើងហៅថាអុកសូបាទអូខេបន្តទៀតគឺយើងនឹងមើលទៅលើការហៅគេហៅថា common name នឹងគឺឈ្មោះដែលគេហៅទូទៅ common name របស់សេតូនគឺភាគច្រើនគឺយើងគេហៅគេហៅដូចជាពពួកអាគីលអញ្ចឹងដែលវាភ្ជាប់ទៅនឹងជាប់ទៅក្បងសម្ព័ន្ធពីជន់អូនឹងហើយគេប្រើ alphabet គេប្រើពពែ alphabet greek បាទឧទាហរណ៍ហ្នឹងយើងហៅមកយើងហៅថាយើងហៅមេទីលមុនបាទមេទីលអេទីលខេតូនអញ្ចឹងមកបាទមេទីលបាទមេទីលអេទីលខេតូនអញ្ចឹងមកបាទហើយចំពោះនៅខាងស្ដាំវិញយើងហៅយើងដឹងអានេះឈ្មោះវាគឺឈ្មោះថាសាក់ប៊ុយទីលបាទអញ្ចឹងយើងហៅមក D សាក់ប៊ុយទីលខេតូនបាទដោយសារវាមាន2សងខាងអញ្ចឹងមកបាទបាទយើងហៅធៀបទៅនឹងសម្ព័ន្ធពីរជាន់អូអញ្ចឹងមកបាទអូខេហើយចំពោះនេះទៀតគឺយើងហៅបើសិនយើងមានក្រុមជួសឧទាហរណ៍យើងមានក្រុមជួសប្រូមយើងអត់បងលេខ1លេខ2ទេគឺយើងបង alpha beta វិញបាទ alpha beta បាទយើងបង alpha beta ដូច្នេះដោយសារយើងមានក្រុមជួសនៅលើទីតាំង beta នេះបាទដ
ដូច្នេះយើងហៅមក beta bromo ethyl បាទ beta bromo ethyl គឺយើងហៅ beta បាទ beta bromo បាទ ethyl គឺអានេះកាបូនដែលភ្ជាប់ទៅនឹងសម្ព័ន្ធ2ជាន់ O នេះ ethyl ហើយអានេះគឺ isopropyl isopropyl ketone យើងហៅនេះ common name យើងហៅអញ្ចឹងបាទដូចគ្នាដែរបើសិនជាមានក្រុមជួសអញ្ចឹងយើងហៅអានេះមុនមកបាទអស់សំតោបាទយើងបងវាជា alpha beta អញ្ចឹងមកបាទ gamma អញ្ចឹងមកតាបាទហើយយើងហៅខាងនេះមុនយើងហៅថាខាងណាមុនក៏បានដែរបាទបើតែយើងហៅខាងនេះមុនវាខ្លីបាទព្រោះវាគន់តិកប៊ុយទីលបាទយើងដឹងហើយតិកប៊ុយទីល alpha បាទ alpha ហ្នឹងគឺកន្លែងនេះ alpha បាទយើងហៅ alpha កន្លែងនេះមកបាទ alpha methyl propyl បាទ alpha methyl សំតោ alpha methoxy ដោយសារនេះគឺសេតូអេទៀមកគំនិតអេទៀអេទៀអញ្ចឹងបើសិនវាជាក្រុមជួសយើងហៅវាថាមេតូបាទមេតូស៊ីបាទមេតូស៊ីដូច្នេះ alpha methoxy បាទ alpha methoxy propyl បាទដោយសារមានកាបូន3 propyl ketone បាទប៉ុណ្ណឹងមកโอเคโอเคចំពោះឈ្មោះមួយចំនួនទៀតដែលគេហៅថា historical common name ហ្នឹងដូចជាបង្គំនេះ dimethyl ketone ហ្នឹងយើងហៅថា acetone អញ្ចឹងទៅបាទហើយ benzyl methyl methyl benzyl ketone ហ្នឹង benzyl phenyl ketone ហ្នឹងយើងហៅថា acetophenone បាទโอเคយើងត្រូវដឹងថាអូខេនៅពេលគេនិយាយថា acetophenone ត្រូវមានaromatic មួយឬក៏ benzene វង benzene នឹងភ្ជាប់ហើយនឹង methyl មួយអញ្ចឹងទៅបាទយើងចំណាំណា historical name យើងចំណាំវាអត់មាន system ហៅទេបាទឬក៏propiophenone អញ្ចឹងទៅបាទ propiophenone អញ្ចឹងវាមាន carbon 3អញ្ចឹងទៅបាទឬក៏ carbon 2អីឥឡូវយើងចាំមិនក៏ចាំតែឲ្យតែចាំបាទដឹងតែមានកាបូន2អញ្ចឹងណាហើយមានបិនមានបងវងបងសែនមួយឬក៏បកមីទីហ្វេនីលមួយបាទឬក៏ឌីហ្វេនីលកេតូនហ្នឹងយើងហៅវាឈ្មោះថាបងសូហ្វេបាទបងសូហ្វេណូនអញ្ចឹងទៅបាទអូខេហើយម៉ូលេគុលធម្មតាផ្សេងទៀតក៏មាន common name ដែរឧទាហរណ៍ជាម៉ូលេគុលហ្នឹងឈ្មោះវា beta bromo បាទ ប៊ុយទីលប៊ុយសំតោប៊ុយតាល់ដេប៊ុយតាល់ដេហៃបាទឬក៏យើងហៅមួយទៀតយើងហៅថា2 bromo ប៊ុយតាណាល់បាទអានេះចំពោះ aldehyde វាមាន common name របស់វាដែរ common name មានន័យថាបើស្អីយើងទិញសារធាតុគីមីហ្នឹងពីក្រុមហ៊ុនមកយើងក៏និយាយគេនឹងសួរយើងឲ្យចង់បានអាសេតូនគេអត់ដែរសរសេរដាក់ថា dimethyl ketone ទេគេសេរថាអាសេតូនអញ្ចឹងទេបាទអូខេហើយម៉ូលេគុលចុងក្រោយហ្នឹងគឺមកគុំទីមេតូស៊ីបាទនៅលើទីតាំង alpha ណាហើយនេះគឺជាមកគុំទី aldehyde ណាអញ្ចឹងយើងអត់បង1 2 3អញ្ចឹងទៀតទេគឺយើងប្រើ alpha beta បាទអញ្ចឹងវានៅលើទីតាំង alpha មេតូស៊ី propio បាទ propional ដែរបាទ aldehyde ឬក៏ alpha methoxy propional deide បាទហើយឈ្មោះ IUPAC យើងហៅឈ្មោះថា 2 methoxy propanal បាទអូខេ
អញ្ចឹង slide នេះយើងបញ្ចប់តំណេះចុះបាទយើងបានបន្តនៅភាគក្រោយទៀតបាទសូមអរគុណ